លោកតាសងស៊ីរំភើបចិត្តខ្លាំងដល់ថ្នាក់យំក្រឡេកពីវីដេអូឡាយមានអ្នកចូលទស្សនាផ្តល់ជាង 2K អ្នកឯណោះបងប្អូនជាទីគោរពរាប់អានអដដារាកំផ្លែងក៏មានឈ្មោះបោះសំឡេងលោកតាសងស៊ីនៅពេលថ្មីថ្មៃនេះវ័យរបស់គាត់ក៏កាន់តែចាស់ជរាណាស់ទៅហើយអ្វីដែលសំខាន់គឺគឺស្ថានភាពនៅពេលនេះគឺគាត់ពហុបីដូចជាជួបការលំបាកដោយសារតែមានការជាប់បំណុលច្រើន លោកតាសងស៊ីនៅពេលថ្មីថ្មីនេះរហូតដ៏មានការប្រកាសលក់ផ្ទះលក់សំបែងដើម្បីយកលុយទៅសងមំណុលគេដែលក៏លក់នៅក្នុងដំណ ্লাই រហូតទៅដល់ជាង200,000ដុល្លារផ្ទះរបស់គាត់នៅក្នុងនោះដែលគាត់ចំភែកគេរហូតទៅដល់ជាង100,000ដូច្នោះកុំឲ្យប្រិយមិត្តរបស់យើងរងចាំយូរសូមមេត្តាជួយ subscribe និង like ដើម្បីទទួលបានព័ត៌មានថ្មីថ្មីបន្ថែមទៀត ជាជាថាប្រិយមិត្តដែលតាមដានខ្សែជីវិតតារាកំ plaign ពតជាបានស្គាល់ច្បាស់ទៅហើយថាលោកតាសងស៊ីនោះដែលຮູ້គាត់គឺជាតារាកំ plaign ដែលមានប្រជាប្រិយភាពមិនអ្នកដែលទទួលបានក្នុងការគាំទ្រខ្លាំងអំពីសំណាក់បងប្អូនមហាជនខ្មែរច្រើនផងដែរយ៉ាងណាមិញពេលនេះរู้គាត់កាន់តែមានសុខភាពខ្សោយត្រុតត្រោមថែមទាំងមានជំងឺប្រចាំកាយថែមទៀតมันអាចវិលមកប្រើប្រាស់ជីវិត បំរើអារម្មណ៍ទស្សនវិកជនដោយការពីមុនបានទីឡៃទូបីជាពេលនេះលោកតាសងស៊ីមានវ័យកាន់តែចាស់ក៏ពិតមែនប៉ុន្តែតារាកំ pl ိုင်းជើងចាស់រូបនេះនៅតែអាឡ័យមហាជនអ្នកគាំទ្រដល់ដែនទូបីជាយ៉ាងណាកាលពីថ្ងៃទី2ខែវិច្ឆិកាឆ្នាំ2021នេះលោកតាសងស៊ី បានចូលជ្រៀងលេងជាមួយនឹងកូនកូនប្រុសស្រីរបស់គាត់តាមវីដេអូ live ផ្ទាល់លោកកញ្ញានៃ Facebook របស់អ្នកនាងកាឈ້ອຍដោយក្តីនៅក្រលឹកចំពោះមហាជននិងអ្នកគ្រប់ត្រដែលតែងតែស្រឡាញ់ចូលចិត្តលោកតាការពីពេលកន្លងមកនេះរឿងរ៉ាវដែលដឹកស្មានមិនដល់នោះអ្នកគ្រប់ត្រនឹងខ្លោចចាត់អាណិតចំពោះលោកតាសងស៊ីជាពុនពេកអិតឧបមា គឺលោកតាបង្ហាញអារម្មណ៍រំភើបចិត្តខ្លាំងរហូតដល់ថ្នាក់សម្្រោចទឹកភ្នែកនៅក្នុងវីដេអូការលាយរបស់គាត់ដែលក្រនតែរំលឹកកូនកូនប្រាប់ថាវីដេអូដែលពួកគាត់ក comp តែផ្សាយផ្ទាល់នេះមានអ្នកចូលទស្សនាជាង 2k អ្នកអេណោះតន្ទឹមនឹងគ្នានេះផងដែរមហាជនជាច្រើនក៏អ្នកចូលមើលបានប្រាប់ នៅលើបណ្ដាញគណៈទំនឹងសង្គមនឹងជូនពរឲ្យលោកតាតារាកំ pl ាយជើងចាស់ខាងលើនេះមានសុខភាពល្អនិងមានបងប្អូនមួយចំនួនចង់ជូនថវិកាផ្ដល់ដល់ផ្ដល់ខ្លួនតាមរយៈសធាច្រះថ្លាដល់លោកតាសម្រាប់ការប្រោរប្រាសនៅក្នុងគ្រួសារក៏ដូចជាសម្រាប់គាត់ផ្សេងៗផងដែរដូច្នេះព័រមីននេះមានប្រណាំង ដើម្បីទៅទស្សនានៅព័ត៌មានថ្មីថ្មីបន្តតាមទៀតសូមមេត្តាជួយ subscribe និង like